ញ៉ាំពេកហើយវ៉ៃខ្វល់ឯងមកមកចុះប្រហែលលុយហ្នឹងឡានប៉ុណ្ណឹងហើយជិះមកអូអាកើបងអូយអូយចុងមានឡានអាព្រោះជីទៀតធម្មតាធម្មតាបងជីវិតវាមានឡានមានចុះប៉ុណ្ណឹងបងអើយអញសូមមើលការគ្រីទីមើលអាឈ្មោះអីអស់ឡានហ្នឹងអូយ៉ាប់បាត់ចាត់គ្រីអីបងតាឡានខ្ញុំរបស់ខ្ញុំហើយអូអញមើលតែស្បែកហើយវាមិនសមតែមានឡានជីណាបន្ថែមមុនឆាប់មកបងខ្ញុំចិត្តមានឡានជីបងអើខ្ញុំចិត្តទិញឲ្យហើយអាហ្នឹងអូអើខ្ញុំកំពុងអាដៅខ្ចីគេតាមតែនីគេម្ដងម្ដងតែវិញហ្នឹងអូឥឡូវគេបានឡានជីមែនចឹងអាបានឡានជីឲ្យជិះពាក់គេអីជិះពាក់ទៅណោះបាទហ្នឹងនេះនេះអានេះផងអូអូខេអូនិយាយទៅតែមានឡានមានអីអីមែនណាបាទអាហ្នឹងវាតាប់ហ្នឹងបងអូបងនិយាយចឹងតោះអាយម្ដងយាយយាយឡានមកគេងល់នេះឡើយបាទខ្លាចចុះចុះទៅចុះចុះបងអូយតាមដងកោអាចឹងដល់បាញ់គុយខ្វេមកគេបាត់សល់ឡានហ្នឹងណាមើលអូនឯងមើលសល់បងអូខ្ញុំហៅមើលវាអត់ឃើញទេបងទៅចាក់បងមកម្ដងអាសល់នៅខ្លួនបាត់បាត់ចឹងនេះហើយបាយណាជីមិនមកសួរខ្ញុំវិញអត់យល់នេះជីមិនប្រឹងបងមុំមែនអស់បងខ្ញុំណាយយល់តែមិនឃើញទេហើយមុននឹងបាយជប់ទៅទឹកគេយកចោលហ៎នេះគឺដាក់ណាជប់ទៅទឹកគេដាក់សល់ទៅទឹកជាមួយអូនអត់ឯងមើលសល់បងហើយវាមិនឃើញទេបងអត់មើលហឹងសាបាញ់ទៅបងអត់ទៅចោលហ៎បងអូសាវបាយអាយកើយនេះមិនបងមុំមកទីដាក់សល់ឲ្យមើលឡានឡានណាមែនអីមើលទៅដឹកជ័យគេចឹងទៅហេបាយឈឹងមើលគេខ្ញុំបងឡានខ្ញុំអើទៅទាំងឲ្យបងវាមិនមែនទេបងឡានហ្នឹងអញមើលទៅឲ្យមួយឡានវាមានភាពស្និទ្ធគ្នាជាម្ចាស់ឯងឡានណាមិនបាច់ឲ្យគាត់គេជុំរត់ដល់សៅដល់សៅក៏បានថាបុកជ័យឡានគេជូនតើបងខ្ញុំហមដងទីមើលឯងក៏បងកបុកដល់អីអស់មើលអូឯឡានហ្នឹងមែននេះបងសៅទេបងឡានខ្ញុំមិនបងឡានខ្ញុំអើទៅក្រោះសៅឡានគឺស្អីឡានសៅឡានគុកពីព្រៀតនោះហេបងឥឡូវឥឡូវមិនបងនិយាយដែរថាឡានជ័យគេនេះតែដែរអញគួរទៅឲ្យមួយឡានវាអត់សមគ្នាចឹងណាយើងសមមិនបងទូរុកនេះខ្ញុំសមតែឲ្យមានលុយតែខ្ញុំតែបងតើតើតើវាមិនមែនទ្របអញអញមិនជិះចាប់ទេបោះចុះកាហ្វេមកបដោវាចឹងអាយជិះបដោជិះបដោអញបងអត់មែនអត់មែនមើលទៅដូចលឿនអាកើអឺអីបងប៉ុណ្្នឹងសងវាមិនមែនទេអាហៃមើលប្រហែលអើគេមកឃើញរូបភាពអញ្ចឹងគេអាយ៉ាងមុខកូនគេមិនឲ្យមើលនោះអាយសិះដាក់កូនគេលុបផ្លូវអាយធ្វើត្រឹកត្រឹកត្រឹកអារឿងផ្សេងខ្ញុំច្រឹកខ្ញុំខ្ញុំចង់ឲ្យកាត់ទឹកបាយ800អូនបាយយល់រកក្បាលអីអីឪម៉ែអីព្រៃវែងនោះអីរកអីអាយមើលមើលអាយគួយចាក់ត្រឹកកូនគេអូនឯងក៏ជិះទៅតាមវាដែរអូយស្រួលបងថៃស្នូអញមកបើថាស្ទីវស្ទីវអត់វាស្ទីវហៃស្រោទេមកលំដាប់ឯងផ្សេងលំដាប់ខ្ញុំផ្សេងបងដាក់ខ្ញុំជិះថាព្រោះ16ប៉ាសោមអ្នកឃើញហ្នឹងឯងគឺច្រឹកមកនេះច្រឹកបាត់ឃ្លាំងនេះអាយហ្នឹងអូកុំខ្វក់បើថានេះកុំអង្គុយចឹងតើឥឡូវចេះទៅទៅរកកន្លែងស្រួលនេះទៅច្រឡំគូអត់ស្អីបងគេមានប្រម៉ូសិនកម្មវិធីមិនល្អហើយយកបញ្ញាចូលផឹកបាទវាដែរអាណាគេបើកហាងឲ្យយកបញ្ញាចូលខាងមកបញ្ញាហ្នឹងក៏គេលក់ថោកដែរហើយគេឲ្យយើងយកបញ្ញាចូលផឹកទៀតអាម៉េចហៅថាប្រម៉ូសិនណាពីប្រម៉ូសិនគេគាត់ថាប្រម៉ូសិន discount អីទីទួអាណាយកបញ្ញាចូលខាងមកបងនេះខ្ញុំសាប់បើដឹងក្បាលវាស្ដាប់ទៅតែពីប្រម៉ូសិនពីថ្ងៃហ្នឹងទៅនេះរហូតដល់10ថ្ងៃបាទយាយនឹងយាយឡើងនេះឥឡូវទៅទេបងបងមកទៅនេះក៏ឲ្យវិញកើតឥឡូវបើថាខ្ញុំទៅបើថាបាយបោកខ្ញុំថាបាយអាបាយអាឲ្យបាយក៏អាញ់បានទៀតបាទឲ្យច្បាស់ទេទៅទៅអញនឹងត្រឹកត្រឹកអញវាអញមានភ្នែកណាយើងមានតែខ្ញុំហ្នឹងយើងទៅរកកន្លែងស្ងប់ដល់ដល់ដល់ចឹងបងតាណតាណអង្គតាណអាកើអាឃើញអង្គតាទូកកោះនោះអាដល់សុកអង្គតាទូកកោះបាត់ស្ដាំទៅស្ដាំអាខាងនេះហ្នឹងអឺបាត់ស្ដាំអាផ្លូវឡើងទៅជួយច िवा នោះបាទទៅទៅហើយបាត់ស្ដាំហើយតាពីរផ្លូវទេផ្លូវទី1ផ្លូវទី2បាត់ឆ្វេងមកឃើញហើយច្រឡំគូនឹងស្ដាំដៃអូអាកន្លែងគេដាក់ច្រឡំគូហ្នឹងជិះតែឃើញហ្នឹងអូដល់អង្គតាស្ដាំបងបាទលើចុះបាត់ណាមកត្រង់ត្រង់ទីមិនផ្លូវទី1ផ្លូវទី2បាត់ឆ្វេងមកអូឆ្វេងនោះនោះវាឃើញគេដាក់ផ្លែនោះផ្លែច្រឡំគូនោះនោះគេអូអាឆ្វេងនោះគឺផ្លែទៅទៅដែរបងបាត់ឆ្វេងមកគេស្ដាំដៃកើស្ដាំដៃគឺគេមានផ្លែប៉ុណ្ណានេះច្រឡំគូនេះច្រឡំគូអត់បាត់បាត់មកបាត់ស្ដាំមកឡើងមកឡើងនោះគេយ៉ាឡានឲ្យអូតសុំមកអូអាមកគេច្រឡំគូហ៎តមកព្រឹបព្រឹបមកសាទឹកអស់អស់ទៅមកចូលកើបងបងមួយសិនណាអីគេសាច់ខ្លាក់សុំដៃលីលីបញ្ញាចូលហ៎បាញ់បាញ់ច្បាស់ជាងមកកាន់ទៅមុខអណៃវាលីអាបញ្ញាលីអីចូលនឹងវាតំណងជាបងហេចូលមកកាន់ខ្លួនឯងទៅបងបើហាងគេប្រម៉ូសិនគេឲ្យយកបញ្ញាចូលសោះហ្នឹងណា
ទោះឈួតឈួតចាំបងចូលអង្គុយបានតាមវិធីចាំណែចូលលឿនបងអញប្រាប់ទៅបងអញអត់នឹងចាញ់មុនកៅចាំទៅទាំងអស់នេះថាទាំងអស់គ្នាទាំងអស់មកមកអីតបបាទខ្ញុំប្រាប់ពីដល់ថាកុំឲ្យយកប្រយ៉ាមកអានេះវាចង់យកមកតែអត់ឯណាហ្នឹងហើយមិនម៉ែម៉ែបងមិនញ៉ាំអូគេញ៉ាំបងប្រាប់ថាគេលើកចូលគេលើកឲ្យគេញ៉ាំគេឲ្យយកចូលមិនគឺមើលមកអង្គុយណាគេឲ្យយកចូលអរគុណអរគុណអរគុណនិយាយទៅគ្រាន់តែឈានជើងចូលមកដល់ក្នុងច្រឡំគូមានអារម្មណ៍សុបាយមកដល់បងប្អូនតាគ្នាដោយសារតែបរិយាកាសនៅក្នុងហាងទី1ទី2បងប្អូនក៏លេចទៅមើលមកហូបបាទគឺសិតតែទំនងមានច្រើនមុខញ៉ាំក៏ឆ្ងាញ់ខ្លែមកាន់តែអែមហើយមួយទៀតអ្វីដែលពិសេសគឺយើងរីករាយជាមួយនឹងការ live band បាទប្រគំតន្ត្រីផ្ទាល់ធ្វើឲ្យអារម្មណ៍របស់យើងគឺកាន់តែសុបាយរីជាមួយនឹងមិត្តភ័ក្តិបាទជាមួយនឹងស្នេហារបស់យើងអញ្ចឹងណាបងប្អូនមួយទៀតបងប្អូនក៏លេចមើលទៅ DJ វិញអូហូបងប្អូនមើលតារូបភាពនឹងដល់ហើយថាពួកខ្ញុំសុបាយប៉ុណ្ណាដូច្នេះបងប្អូនតាគ្នាកុំភ្លេចមកទទួលយកនៅប្រូម៉ូសិនដ៏ពិសេសពីច្រឡំគូនៅក្នុងកម្មវិធីមិត្តល្អរយៈពេលតែ10ថ្ងៃទេពីថ្ងៃនេះរហូតដល់ថ្ងៃទី29ខែ5យកវិយាចូលញ៉ាំដោយសេរីអត់មានកត់ថ្លៃតាក់អ្វីទាំងអស់ប្រូម៉ូសិននេះគឺពិតជាមិនដែលធ្លាប់មានទេបងប្អូនតាគ្នាហើយបងប្អូនចង់ទិញវិយាញ៉ាំនៅក្នុងច្រឡំគូក៏បានដែរព្រោះថាតម្លៃសមរម្យមិនខុសពីខាងក្រៅប្រមាណទេបងប្អូនតាគ្នាអ្វីដែលសំខាន់យើងបានសប្បាយជាមួយនឹងការ live band បរិយាកាសដ៏ល្អក៏ដូចជាស្ដាប់នៅការចាក់បទចម្រៀងពី DJ ផងដែរបាទដូច្នេះកុំភ្លេចមកទទួលយកនៅប្រូម៉ូសិនដ៏អស្ចារ្យនេះព្រោះមានតែ10ថ្ងៃប៉ុណ្ណោះជួបគ្នានៅច្រឡំគូសម្រាប់ការកម្មង់នឹងកក់ទុកមុនសូមតាក់ទងទៅកាន់លេខទូរស័ព្ទ010 81 76 81ឬក៏ទំនាក់ទំនងទៅកាន់ page ច្រឡំគូផាប់